drone យើងមកតំណឹងដែរដាក់ drone បាញ់100មានអីទេនេះ drone យើងហ្នឹង drone នេះអាចតម្លាក់គ្រាប់បែកបានទៀតប៉ុណ្ណឹងគឺឯងខ្ទេចនេះបុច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 អូអត់ខ្ទេចអត់ខ្ទេចមកជុំទៀតចឹងអឺអលេងសល់នៅអត់ទាន់លាយទៀតអឺតាន់ម៉េះឈាមប៉ុណ្ណឹងសោះអឺខ្ទេចនេះវាយើងអឺខ្ទេច drone មកយើងនេះដាច់នេះប៉ុណ្ណឹងដាច់ទេដាច់ទេអែមអែមអែមបាញ់បុចបុចតម្លាក់គ្រាប់បែកនេះឡង់ចេញមកគឺបាំងថ្មបណ្ដោយប៉ុណ្ណេះផុតហើយនេះយើអឺអូមើលឃើញអត់យើជុំយ៉ាឲ្យស្រោចដូចទឹកភ្លៀងហ្នឹងមានអីទៀតអូអានេះវានេះនេះវាបាញ់គ្រាប់រ៉ុកែតនេះបាញ់នុយក្លូអ៊ែបុចបុចបុចអាលេខសល់ឲ្យមានអីទៀតបុច OK សួស្តីអ្នកនរគ្នាគឺវិលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹង gameplay ថ្មីហើយថ្ងៃនេះគឺយើងមកលេងជាមួយនឹងយន្តហោះថ្មីដូចគ្នាដែលយន្តហោះនេះពេលដែលខ្ញុំទិញគឺខ្ញុំភ្លេច record អ្នកនរគ្នាដែលមានឈ្មោះថា J15 Flanker ហើយគ្នាយើងគាត់ក៏ recommend ឲ្យខ្ញុំទៅទិញយន្តហោះ S35 Lightning ដែរអ្នកគ្នាប៉ុន្តែអត់ទាន់មានលុយព្រោះដោយសារតែយន្តហោះ S35 Lightning ហ្នឹងវាខ្ទង់2លាន9ជាងអ្នកគ្នានិយាយទៅជិត3លានអញ្ចឹងណាហើយថ្ងៃហ្នឹងគឺយើងមកលេងជាមួយនឹងយន្តហោះអាយន្តហោះថ្មីហ្នឹងប៉ុន្តែយើងផ្លាស់ប្ដូរជាមួយនឹង drone អ្នកនរគ្នាហើយខ្ញុំអរគុណដល់អ្នកទាំងអស់គ្នាខ្លាំងមែនទែនសម្រាប់អ្នកដែលគាត់ចូលមកទស្សនាវីដេអូរបស់ខ្ញុំនៅលើ YouTube ហ្នឹងហើយគាត់ជួយចុច Subscribe អញ្ចឹងណាអញ្ចឹងគឺអរគុណខ្លាំងមែនទែនអញ្ចឹងត្រឡប់យើងត្រែត្រែលអ្នកគ្នាលេងនៅក្នុង game ហ្នឹងគឺអ្វីដែលខ្ញុំធ្វើគឺខ្ញុំចង់អឺបោកបាននាវាយើងកុំទៅចិត្តគ្នាយើងអ្នកគ្នាគឺឲ្យគ្នាយើងគាត់ទៅតែគាត់ទៅយើង solo តែឯងហើយ solo តែឯងហ្នឹងគឺឲ្យឆ្ងាយដាច់ map ហ្មងអ្នកគ្នាដើម្បីកុំឲ្យ enemy មើលយើងឃើញព្រោះយើងប្រើប្រាស់ជាមួយនឹងយន្តហោះវាយប្រហារទៅលើគេអញ្ចឹងយើងធ្វើបែបហ្នឹងក៏វាចំណេញដែរហើយខ្ញុំធ្វើបែបហ្នឹងគឺបើនិយាយទៅ10 game ឈ្នះចង់10 game អ្នកគ្នានិយាយទៅភាគរយតិចភាគរយវាតិចក្នុងការចាញ់ game ហ្នឹងអ្នកគ្នាហើយថ្ងៃនេះគឺមានអារម្មណ៍ថានិយាយដូចតាក់តាក់មែនណាអើយដល់ក៏ហើយហើយបើសិនជាគ្នាយើងទស្សនាវីដេអូនេះនៅក្នុង YouTube channel របស់ខ្ញុំឬក៏ក្នុង TikTok អីកុំភ្លេចចុច like ចុច follow ម្នាក់មួយផងអ្នកគ្នាឥឡូវយើងចេញតាណាទៅអីហើយគ្នាយើងនោះកំពុងតែទល់មុខគ្នាមួយសត្រូវអ្នកគ្នាអញ្ចឹងយើងសេរីនាវាយើងឲ្យត្រង់សិនហើយនាវាយើងហ្នឹងគឺយើងដាក់ត្រឹមលេខ1បានហើយឲ្យវាទៅមុខតិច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 ចឹងណាកុំឲ្យវានៅតែមួយកន្លែងបើនៅមួយកន្លែងក៏ហានិភ័យដែរចឹងអឺនៅលើនាវាខ្ញុំមានយន្តហោះប្រមាណមានដ្រូនប្រមាណគឺខ្ញុំបង្ហោះចេញឲ្យអស់អ្នកគ្នាដើម្បីការពារនាវាដែរអញ្ចឹងណាហើយនៅពេលដែលយើងបង្ហោះចេញអញ្ចឹងអាយន្តហោះដែលយើងបង្ហោះឡើងហ្នឹងក៏វាជួយទៅវាយសត្រូវដូចគ្នាដែរអ្នកគ្នាហើយមួយយន្តហោះនេះទៅនៅអ្នកគ្នាអ្វីដែលខ្ញុំស្រឡាញ់លើយន្តហោះហ្នឹងអ្នកគ្នាគឺមីស៊ីលមកអ្នកគ្នាឃើញអត់អូបាញ់បុចបុចបុចអូមកគ្រាប់អ្នកគ្នាអូអែមអែមអែមអូបើកនេះបាញ់ទៀតបាញ់ទៀតអូត្រៀមត្រៀមត្រៀមតឹងយើងនេះបុចអូប៊ីបានឈៀលមិញឥឡូវយើងតម្លាក់ខ្លួនឲ្យទៀតតិចសិនមិញថាបានឈៀលយើងឯតាអ្នកគ្នាអយន្តនេះយន្តហោះនេះខ្ញុំស្រឡាញ់ខ្លាំងមែនទេអ្នកគ្នាខ្ញុំនិយាយស្មោះត្រង់នេះមើលរៀងគេប៉ុន្តែគាត់ថាមីស៊ីលបាញ់ឆាប់អស់តិចអ្នកគ្នាអញ្ចឹងបាញ់តែពីរដងត្រូវបកក្បាលមកនាវាយើងឲ្យលឿនដើម្បីមានគ្រាប់បាញ់គេបន្តទៀតអញ្ចឹងណាហើយមើលរៀងគេអូអានេះយន្តហោះប្រទេសចិនឯនេះនេះនេះឃើញនេះបាញ់បាញ់ទៅអូយម៉ែមកគ្រាប់អែមខ្លាំងមែនតើរះกับភ្លើងយន្តទៀតអត់អាចទេប៉ុណ្ណឹងតម្លាក់ខ្លួនចូលកលៀតកលៀតអូកិច្ចខ្លាចូលកពើដាក់ខ្លួនទៀតតិចទៀតអាបាញ់នេះអូយើងហើយយើងហើយយើងហើយបាញ់អូដាច់បាត់អូបានមកខៀលបានខៀលបាញ់អានេះទៀតនេះម៉ែមើលមីស៊ីលអ្នកគ្នាទោះជាវាមិនស៊ី damage ច្រើនប៉ុន្តែបាញ់តែពីរបីដងអាលុតដែរអ្នកនេះOK បាញ់នាវាយើងដែរតែយន្តហោះនេះកំតផ្ទុះកំតផ្ទុះសល់មួយគ្រឿងហ្នឹងផងញ៉េចុះទៀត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 អែមបានហើយអាយ៉ាឡើងវិញហើយអូយអែមអែមអែមសក់3ស្មើនេះនេះជាតិជាតិហើយអ្នកគ្នាដឹងជាតិហើយមានអីទៀតបាញ់ដាក់មីស៊ីលម្ដងមើលនេះអូមើលមើលមើលស្រកនេះអ្នកគ្នាស្រកជាមកហូរដូចទឹកហ្មងចង់និយាយចឹងតែនាវាយើងចិត្តអស់ឈាមដែរឡើងលឿងតែលទេតែអីនាវានេះគឺរត់បំផុតពីយើងអ្នកគ្នា ណាចំបាត់អីនេះពីលើបាញ់ពីលើបដ ாய் បុចបុចបុចអានេះគេហៅនៅក្នុងសង្គ្រាមអាគេវាយពីលើគេហៅ dog fight ឯអ្នកគ្នាឬក៏អីខ្ញុំភ្លេចដែរនេះប៉ុន្តែអែមអ្នកគ្នាឥឡូវយើងមកដាក់ឈាមមួយនាវារបស់យើងតិចសិនហ៊ានតែបដ ாய் ហ្នឹងគេបាញ់ផ្ទុះនាវាយើងឡាអូអូចាំការចេញត្រូនយើងមកតំណឹងដែរដាក់ត្រូនបាញ់ម្រយមានអីទេនេះត្រូនយើងហ្នឹងត្រូននេះអាចតម្លាក់គ្រាប់បែកបានទៀតប៉ុណ្ណឹងគឺឯងខ្ទេចនេះបុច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 អូអត់ខ្ទេចអត់ខ្ទេចមកជុំទៀតចឹងអឺអលាយសល់នៅអត់ទាន់លាយទៀតអឺតាន់ម៉េះឈាមប៉ុណ្ណឹងសោះអឺខ្ទេចនេះវាយើងអឺខ្ទេចត្រូនមកយើងនេះដាច់នេះប៉ុណ្ណឹងដាច់ហើយដាច់ហើយអែមអែមអែមបាញ់បុចបុចតម្លាក់គ្រាប់បែកនេះទប់អីជាប់ damage ប៉ុណ្ណឹងឥឡូវទៅនេះវាសិនអឺឃើញឯនោះតិចបាត់ចប់បណ្ដោយអើយដល់កបុកឈាមទៅអ្នកគ្នាឈាមយើងសល់2ដុំទៀតតែដែរដឹងផុតអត់ទេមើលគេបាញ់ដល់កនេះនេះវាហ្នឹងដឹងស៊ីគ្រាប់ពិសេសយើងអ្នកគ្នាមានអីទៀតនេះអូយបាំងថ្មទៀតឡង់ចេញមកគឺបាំងថ្មបណ្ដោយប៉ុន្តែផុតហើយនេះយើអឺអូមើលឃើញអត់យើជុំយ៉ាយស្រោចដូចទឹកភ្លៀងហ្នឹងជាមួយនឹងយន្តហោះថ្មីនេះអែមមកអ្នកនេះយន្តហោះនេះនៅតែខ្ញុំអត់ទាន់ upgrade ទេអ្នកគ្នាយើង upgrade ហើយនឹងលុយសុទ្ធហើយតែនាវាយើងសល់ឈាមបន្តិចអ្នកគ្នាសល់100000ឈាមសល់តិចខ្លាំងមែនទែនយន្តហោះខ្ទេចអត់សូវភ័យទេអ្នកគ្នាបើនាវាខ្ទេចគឺអាលុតទាំងអស់ហ្មងអាយន្តហោះយើងអូណាអូយរមើលឃើញវែងវែងវែងអូតាមប៉ុណ្ណេះក្រោមយើងតែនេះបើគៀកពេកបាញ់អត់កើតទេណាតប្រាក្បាច់ដកហ្វៃនេះមានអីទៀតអូអានេះវានេះនេះវាបាញ់គ្រាប់រ៉ុកែតនេះបាញ់នុយក្លូអ៊ែបុចបុចបុចអាលីកសល់ឲ្យមានអីទៀតបុចជាតិហ្មងចង់និយាយចឹងនេះឈ្នះបណ្ដោយតាមពិតមិញបើយើងបានមួយ kill ទៀតគឺបាន3 kill បណ្ដោយរៀងអែមដែរជាមួយនឹងយន្តហោះថ្មីនេះអ្នកគ្នាចុះបើសិនជាគ្នាយើងអត់ទាន់ទិញជាមួយនឹងយន្តហោះអា J15 Flanker ហ្នឹងគឺទៅទិញលេងអ្នកគ្នាគឺសប្បាយលេងខ្លាំងមែនទែន។ OK អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយយើងចាំជួបគ្នានៅវីដេអូក្រោយ។